ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ page K Green School តើថ្ងៃនេះខ្ញុំឃើញឃ្លាមួយនៅក្នុងសៀវភៅ EPS TOPIK កម្រិត2សៀវភៅឆ្នាំ2025ណាឃើញឃ្លាមួយគេដាក់នៅក្នុងនេះគេដាក់ 많이 가르쳐 주십시오 មែនទេ 많이 가르쳐 주십시오 មានថាសូមជួយបង្រៀនខ្ញុំឲ្យបានច្រើនផងឃ្លាហ្នឹងសម្រាប់យើងយកទៅប្រើនៅពេលដែលយើងទៅរៀននៅកន្លែងថ្មីទៅធ្វើការកន្លែងថ្មីជាពិសេសទៅធ្វើការកន្លែងថ្មីហ្នឹងគឺយើងនិយាយទៅកាន់មេកាន់មេការកាន់បុគ្គលិករួមការងារដែលមានអាយុច្រើនជាងយើងឬក៏យើងទៅស្គាល់អញ្ចឹងណាយើងយើងក្នុងការដាក់ខ្លួនយើងនិយាយប្រាប់គាត់ថាសូមឲ្យគាត់ជួយបង្រៀនយើងឲ្យច្រើនច្រើនផងណាអញ្ចឹងនិយាយថា 많이 가르쳐 주십시오 តើឲ្យដល់គ្នាតើអញ្ចឹងយើងស្ដាប់សលេងតិចហើយយើងអានប្រយោគសន្ទនាពីខាងចប់ហ្នឹង 많이 가르쳐 주십시오. 같이 일하게 돼서 반갑습니다. 잘해봅시다. 많이 가르쳐 주십시오. Okay, 많이 가르쳐 주십시오 មែនទេអញ្ចឹងមានថានេះជាការសន្ទនាដែលនៅក្នុងសៀវភៅ EPS TOPIK កម្រិត2ឆ្នាំ2025សម្រាប់បងប្អូនដែលចង់សិក្សាសៀវភៅ EPS TOPIK ឆ្នាំ2025កម្រិត1កម្រិត2អាចសិក្សាជាមួយគ្នាបានខ្ញុំមានជាវីដេអូពន្យល់ដែលបងប្អូនអាចសិក្សាគ្រប់ពេលទៅនេះហើយដល់អញ្ចឹងអាច chat មកសួរបន្ថែមបានដូចជាសម្រាប់បងប្អូននៅកូរ៉េហើយវគ្គសាវិទ្យា program ដើម្បីដូរវីសាប្រើប្រាស់ទូទៅនៅកូរ៉េឬក៏វគ្គ TOPIK សម្រាប់បន្តវីសា E7 អាច chat នៅប្រឹក្សាបានខាងខ្ញុំមានទាំងសៀវភៅមានទាំងវីដេអូមេរៀនតើអ្នកគ្នាអូក៏មានសៀវភៅវេយ្យាករណ៍ផងដែរសម្រាប់បងប្អូនដែលចង់បានសៀវភៅវេយ្យាករណ៍មានទាំងនៅខ្មែរទាំងនៅកូរ៉េតើអញ្ចឹងប្រយោគសន្ទនាកន្លែងនេះការនិយាយថា 같이 일하게 돼서 반갑습니다 មែនទេគឺថាខ្ញុំពិតជារីករាយណាស់ដែលបានធ្វើការជាមួយអ្នក 잘해봅시다 មែនទេ 잘해봅시다 តោះធ្វើឲ្យល្អជាមួយតោះធ្វើការងារល្អជាមួយគ្នាអញ្ចឹងណាដល់ពេលណាគាត់ទៅមកទៅមកនិយាយថា 많이 가르쳐 주십시오 មែនទេ 많이 가르쳐 주십시오 ហ្នឹងសូមជួយបង្រៀនឲ្យបានច្រើនផងអញ្ចឹងណាអ្នកអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងហើយខាងលើនេះហ្នឹងគឺជាការសន្ទនាសម្រាប់ការនិយាយអំពីការជ្រលក់ពណ៌នៅមេរៀននេះណាហ្នឹងហើយអរគុណសម្រាប់ការទស្សនាវីដេអូនេះហើយបងប្អូនដែលចង់សិក្សាវគ្គសប្តាហ៍ program វគ្គវិញ្ញាសា TOPIK បងប្អូនដែលចាំបានធ្វើវេយ្យាករណ៍អាន channel page Facebook page ខាងខ្ញុំនឹងប្រឹក្សាជូនរៀបចំជូនតើអ្នកនេះអរគុណជំរាបលា។